8អូក្បាល8មែនបាទ ដើមមើលដើមមានតែមួយ អូក្បាល8មែនអ្នកនរគ្នានេះមើលនេះមើលចេះអ្នកនរគ្នាអូខ្ញុំជិះចំណាយពេលមកព្រឹក40គីឡូមកប្រយ័ត្នខាតមែនមិនដែលឃើញអ្នកនរគ្នានេះមើលនេះបាទ ជឿណោប៉ុណ្ណឹងជឿណោ ជឿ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 អូបាទនេះ អឺក្បាល8ក្បាល8 ឡើង មើលដើមមើលដើមដើមមានតែមួយដើម អូបាទនេះអ្នកនរគ្នាដើមមានតែមួយទេបាទនេះមកថាភូតកុហកបាទនេះគឺមានតែមួយទេបាទបាទនេះអ្នកនរគ្នាឥឡូវមកជួបគាត់ទាំងអស់គ្នាបាទ Hello bro. Yeah, hello. អឺឮថាគេឲ្យដំណឹងមកគឺឮថាប្រឯងនៅម្ដុំហ្នឹងមានដើមថោតក្បាល8 មាន ខ្ញុំអត់ជឿសោះនេះ អត់ជឿ មែនតាដោយសារតែចង់ឃើញផ្ទាល់ជួបផ្ទាល់ឥឡូវខំចំណាយពេលជិះឡើងមកព្រឹកនេះ40គីឡូជិះមកហ្នឹង ដើមស្រុកក្បាល8មានមែនអត់ជឿ អត់ជឿទេ ចោល ចង់ឃើញ មានមែនឥឡូវយើងធ្លាប់តែឃើញដើមថតគេដើមមួយក្បាលមួយមែនទេ ហ្នឹងហើយហ្នឹង តែដល់ក្បាល8អត់ជឿ អត់ជឿទេ អត់ជឿចាំមើលខ្ញុំនាំទៅមើល OK ឥឡូវ ដល់ឥឡូវតាខ្ញុំមក បាទ OK ដើមថតនៅនោះឃើញទេដើមថតដើមទូចទេឥឡូវយើងឃើញយើងមើលវាមួយថ្ងៃទាំងអស់គ្នាសិន បាទ ឃើញតែដើមមែនអត់ បាទបាទអ្នកនរគ្នានេះគឺជាដើមត្នោតដែលគេថាក្បាល8ហើយខ្ញុំអត់ជឿទេ អត់ជឿយើងមើលនាំទៅមើល បាទ ឥឡូវដើរតាមខ្ញុំមក តោះតោះអា bro ហើយតាណាវិញទៅដើមត្នោតនេះបងហ្នឹងហើយបងប្អូនអរគ្នា ឃើញដើមត្នោតទេឃើញឃើញ OK ឃើញតែដើមបាន8ផ្លូវគេផ្លូវគេ ហ្នឹងហើយបងប្អូនអរគ្នាដោយសារតែចង់ចង់ដឹងចង់ឃើញចង់ជួបផ្ទាល់ហ្នឹងហើយចំណាយពេលមកព្រឹកណាដើម្បីជិះមកមើលផ្ទាល់តែម្ដងគេឲ្យដំណឹងមកច្បាស់ ក្បាល8 ក្បាល8ហ្នឹងហើយ ដើមមួយក្បាល8 ដើមមួយក្បាល8 អញ្ចឹងយើងធ្លាប់ទៅឃើញមកដើមឯង បាទ មកតាមមកអត់ជឿអត់ប្រាប់អត់ព្រមរឹងនេះអត់ជឿឥឡូវនាំមើលមក ហ្នឹងហើយអ្នកគ្នាអត់នេះ ក្បាល8 ក្បាល8ហ្នឹងហើយ ដើមមួយក្បាល8 ហ្នឹងហ្នឹង ឥឡូវជឿអត់ ជឿទេវាមិនដែលដើមថ្នោតណាដើមតែមួយក្បាលមួយវាមិនដែល ឥឡូវឃើញឃើញឃើញដើមមួយអត់ ដើមយ៉ាងហ្នឹងដើមតែមួយទេ ដើមមួយក្បាលមួយឃើញអត់ ឃើញឃើញឃើញ ឥឡូវដើរជិតក្បាល8 OK តោះវាមិនដែលមាន អឺបរូនីអត់ចេះកុហកភូតផោឯងរូនីថាក្បាល8ក្បាល8ឥឡូវយើងមើលនេះ មួយ ឃើញទេដើមមួយក្បាលមួយឃើញទេឥឡូវយើងមើលជុំវិញ អូនេះក្បាលមួយមែនគេ ក្បាល8នេះឃើញទេមេឃ ក្បាល8នេះណាឃើញអាក្បាលមួយ ក្បាល8នេះ ក្បាលមួយ ក្បាល8 អូក្បាល8មែនបាទ ដើមមើលដើមមានតែមួយ អូក្បាល8មែនអ្នកនរគ្នានេះមើលនេះមើលចេះអ្នកនរគ្នាអូខ្ញុំជិះចំណាយពេលមកព្រឹក40គីឡូមកប្រយ័ត្នខាតមែនមិនដែលឃើញអ្នកនរគ្នានេះមើលនេះបាទ ជឿណោប៉ុណ្ណឹងជឿណោ ជឿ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 អូបាទនេះ អឺក្បាល8ក្បាល8 ឡើង មើលដើមមើលដើមដើមមានតែមួយដើម អូបាទនេះអ្នកនរគ្នាដើមមានតែមួយទេបាទនេះមកថាភូតកុហកបាទនេះគឺមានតែមួយទេហ្នឹងហើយ មើលមកនេះវាដុះដុះញែកគ្នាឃើញទេញែកគ្នាមក នេះអានឹងសង្ស័យភ្លោះ ចម្លែកហ៎ ចម្លែកសង្ស័យភ្លោះហ៎ ចម្លែកមែនហ្នឹង ភ្លោះហ៎ ដើមលេងក្បាល8 មើលមកពីខាងនោះវិញមើលអត់មានដឹងសោះតែមួយសោះម្ដងនេះស្ញាញ ប្លែកភ្នែកហ៎ ប្លែក ធ្លាប់តែឃើញដើមមួយក្បាលមួយមែនទេ ហ្នឹងហើយ តែឥឡូវជក់ក្បាលដើមមួយក្បាល8មានអារម្មណ៍មិនដែរ អូពិតជាប្លែក ភ្លឺភ្នែកហ៎ ភ្លឺភ្នែកហ្មង ជឿ ជឿ មួយតែអត់ជឿចង់និយាយថាម៉ាត់ណាម៉ាត់ហ្នឹងក្បាល8គឺក្បាល8លុយមានច្រាំងទៀតអញតិចងាប់អស់ឡើយ តោះយកច្រាំងវិញហី ច្រាំងអូយ បាទថ្ងៃវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹង បាទកុំភ្លេច like share និង subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗពី Channel Nafek Official បាទសូមអរគុណ